ររក្សាសម្រស់និងសុខភាពបែបធម្មជាតិតើបងប្អូនចង់ទទួលបានស្បែកដែលសស្អាតឆាប់រហ័សនិងមានប្រសិទ្ធភាពមែនទេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តដែលជួយបំបត្តិស្នាមធ្វើឲ្យស្បែកសនិងធ្វើឲ្យស្បែកទន់ម៉ត់ភ្លឺរលោងក្នុងរយៈពេលតែ15នាទីបងប្អូនអាចប្រើរូបមន្តនេះបានទាំងផ្ទៃមុខនិងដងខ្លួនហើយប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺហ្វូមលាងមុខដែលធ្វើឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺថ្នាំដុសធ្មេញដែលធ្វើឲ្យធ្មេញសចំនួន1ស្លាបព្រាបាយបន្ទាប់មកបងប្អូនត្រូវដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយរូបមន្តនេះនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងជំរុះកោសិកាចាស់ៗនិងផ្ដល់ឲ្យបងប្អូននូវស្បែកដែលភ្លឺម៉ត់រលោងគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺស្ករសចំនួន2ទៅ3ស្លាបព្រាបាយសង្កូច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អរូបមន្តនេះមិនត្រឹមតែជួយធ្វើឲ្យស្បែកសភ្លឺថ្លាបានប៉ុណ្ណោះទេតែថែមទាំងជួយបំបត្តិមុនក្បាលខ្មៅចេញពីផ្ទៃមុខបានយ៉ាងងាយស្រួលទៀតផងស្ក្រាបខាត់ស្បែករបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងជម្រះចេញកុំភ្លេចលាបលេបផ្ដោតសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់3ថ្ងៃជាប់ៗគ្នាដើម្បីទទួលបានលទ្ធផលឆាប់ៗបងប្អូននឹងឃើញភាពខុសប្លែកគ្នាបន្ទាប់ពីប្រើប្រាស់បានរយៈពេល3ថ្ងៃសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀត